បាទបងប្អូនជាទីរាប់អានខ្ញុំបាទសូមជូនព័ត៌មានក្រោមចំណងជើងថារងចាំយូរហើយទីបំផុតល្អហួរកូនស្រីបង្កើតអ្នកនាងដេនីខ្វាន់បាទដាក់ពាក្យចូលប្រកួតនៅក្នុងកម្មវិធីដ៏ល្បី Miss Pretting International បាទ Cambodia បាទបាទឃើញភ្លាមแฟนៗហ៊ាននិយាយត្រង់ត្រង់ថាមានពុកម៉ែបងប្អូនប្រជាពលរដ្ឋខ្មែរក៏ដូចជាមហាជនទូទៅមិនទីណោទេពិតជាបានស្គាល់ចាក់ជីមិនខានល្អហួរដែលមានឈ្មោះពិតថាសុកគីមហងអាយុ14ឆ្នាំហើយជាក្មេងស្រីម្នាក់ដែលមានរូបរាងនិងសម្បល់ស្រស់ស្អាតគួរឲ្យចង់គយគន់ខ្លាំងណាស់ហើយក៏ត្រូវជាកូនស្រីបង្ការរបស់តារាសម្ដែងដេនីខ្វាន់បាទផងដែរក្រៅពីមានមុខមាត់រូបរាងនិងស្រស់ស្អាតបាទដ៏ស្រស់សោភាពីធម្មជាតិល្អហួរថែមទាំងមានទឹកដមបាទសំនៀងពីរោះថែមទៀតដោយធ្លាប់បកស្រាយចម្រៀងច្រើនបទបាទញឹកញាប់ដើម្បីបំរើអារម្មណ៍អ្នកស្ដាប់នៅពេលកន្លងទៅបាទរត់តែពិសេសទៀតនោះបាទល្អហួរអាចនិយាយបានដល់ទៅ3ភាសាឯណោះភាសាខ្មែរអង់គ្លេសនិងភាសាថៃនិងបាទអាចរំរបាំបាន7របាំយ៉ាងស្ទាត់ចម្រៀងថែមទៀតផងហើយ5ខែមុននេះល្អហួរមានកម្ពស់បាន 1.60 ម៉ែត្រនិងមានទម្ងន់បាន40គីឡូក្រាមបាទលោកមកដល់ថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2021កន្លងទៅល្អហួរបានចូលហាត់រៀនបាទដើមម៉ូតរបស់លោកគ្រូហូវាអូលីវ៉ាស្នាដៃកន្លងទៅរាប់មិនអស់បាទហើយកន្លងទៅក្នុងខែមិថុនាឆ្នាំ2022គ្រប់គ្នាភ្ញាក់ព្រឺតបាទសាជាថ្មីដែលឃើញល្អហួរដើមម៉ូតសាក់លបងនៅលើឆាកមើលទៅពិតជាលះល្អបាទដល់ថ្នាក់ធ្វើឲ្យគ្រប់គ្នាទប់ចិត្តមិនជាប់ក៏និយាយត្រង់ត្រង់ថាបាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្ណឹងដើម្បីកុំឲ្យបងប្អូនរងចាំយូរសូមមេត្តាឡាញនិង Subscribe ទៅកាន់ Channel របស់ខ្ញុំបាទដើម្បីទទួលបានព័ត៌មានថ្មីៗសូមអរគុណសូមជម្រាបលា